រឿងរ៉ាវបន្តទៀតតកតងជាមួយទៅនឹងប្រេជីតចាប្រេជីតដែលមានការធ្វើកំណាយជាប្រវត្តិសាស្ត្រទៅនៅខាងសៀមរាបយើងយើងជឿជាក់ថានៅមានតំបន់ដែលលាក់បាំងជាច្រើនទៀតដែលអ្នកបុរាណវិទូគាត់ស្រាវជ្រាវមិនទាន់អស់ចានៅមានអាចកំបាំងជាច្រើនផ្សេងទៀតដែលបុព្វបុរសបានបន្សល់ទុកកប់ចារាប់ពាន់ឆ្នាំមកហើយដែលអ្នកបុរាណវិទូគាត់បន្តស្រាវជ្រាវមិនទាន់ដល់ទីតាំងនោះអញ្ចឹងតួយ៉ាងនៅក្នុងពេលនេះឃើញថាមន្ត្រីជំនាញអាជ្ញាធរជាតិអប្សរាលោកក៏បានបង្ហាញពីការស្រាវជ្រាវចានៅព្រែកសំមោចតាក់ទងទៅនឹងព្រែកសំមោចនេះដែលមានការស្រាវជ្រាវដែលជាយូរមកហើយអ្នកស្រាវជ្រាវនិងអ្នកស្រុកមួយចំនួនគាត់យល់ថាព្រែកសំមោចដែលជាព្រែកជីកបុរាណហ្នឹងមានប្រភពចាប់ពីភ្នំកលែនចុះមកដល់កំពង់ឃ្លាំងជាប់មាត់ទន្លេសាបហើយពីមុនមកក៏អត់ទាន់មានការសិក្សាទាំងផ្នែកបុរាណវិទ្យាផ្នែកវិស្វកម្មព្រមទាំងផ្នែកធារាសាស្ត្រឡើយទេក៏ប៉ុន្តែកន្លងមកក៏ធ្លាប់មានការសិក្សាដែរពីសហគមន៍មនុស្សនៅតាមបណ្ដោយព្រែកជីកនិងអត្ថបទខ្លីៗតាក់ទងផ្សេងទៀតដែលបានចុះផ្សាយនៅក្នុងបណ្ដាញព័ត៌មានវប្បធម៌ខ្មែរអញ្ចឹងអនុប្រធានយុគឋានស្រាវជ្រាវបណ្ដុំបណ្ដាលនិងផ្សព្វផ្សាយដែលជាប្រធានគ្រប់គ្រងគាត់បានផ្ដល់នៅសំណួរមួយចំនួនដូចជាថាតើប្រេជីកដ៏ធំមួយនេះចាដើម្បីទាញយកទឹកប្រើប្រាស់ឬយ៉ាងណាអញ្ចឹងបាទអញ្ចឹងមែនហេតុអីក៏តតឹងនឹងវាធំម្ល៉េះប្រិមិត្តដូចនេះខ្ញុំជម្រាបជូនអញ្ចឹងតតឹង800ម៉ែត្រណាហ្នឹងហើយអញ្ចឹងអ្នកជំនាញស្រាវជ្រាវនយោបាយឋានស្រាវជ្រាវគាត់ឆ្ងល់គាត់ឆ្ងល់ថាហេតុអីបានប្រេជីកនឹងតតឹងអីក៏ធំម្ល៉េះចាជីកនឹងដើម្បីដឹកជញ្ជូនភេទពីកន្លែងផលិតទៅលើភ្នំកលៀនចុះមកទលេសាបឬយ៉ាងម៉េចឬក៏មានទួលនីតិជាផ្លូវដឹកថ្មអស់ពីថ្មដាប់ដែលជាកន្លែងដាប់យកទៅធ្វើប្រាសាទអង្គរវត្តអញ្ចឹងចងល់ទាំងនេះហើយដែលក្រុមអ្នកស្រាវជ្រាវនឹងគាត់ធ្វើការស្វែងយល់ថាតើប្រេជីកបុរាណនេះចាមានប្រភពពីណាដល់ត្រឹមណាមានទួលនីតិអីឲ្យប្រកបអញ្ចឹងក្រុមអ្នកស្រាវជ្រាវគាត់ប្រើប្រាស់រូបថតពីលើអាកាសបោះពុម្ពឆ្នាំ1941និងរូបពីលើអាកាសតាមរយៈ Google Earth អញ្ចឹងបង្ហាញថាប្រេកសំមោចនេះចាសណ្ដោកតាមទិសខាងជើងទៅត្បូងចេញពីភូមិសាស្ត្រឃុំកំពង់ឃ្លាំងជាប់មាត់ទន្លេសាបកាត់តាមផ្លូវជាតិលេខ6ត្រង់ភូមិថ្នល់ចែកឃុំដំដែកឡើងទៅភូមិសំរោងឃុំសំរោងស្រុកសុទ្ធនិគមហើយការស្រាវជ្រាវនៅដំណាក់កាលទី1បង្ហាញថាប្រេជីកនេះលាតសន្ធឹងអត់ដល់ភ្នំកលែនទេនៅត្រឹមម្ដុំវត្តសំរោងតែប៉ុណ្ណោះព្រោះពុំមានស្លាកស្នាមបន្តទៀតហើយប្រេជីកនេះប្រវែងសរុប23គីឡូម៉ែត្រកលែងខ្លះមានទទឹងរហូតដល់ទៅ300ម៉ែត្រអូប្រិមត្ត300ម៉ែត្រទេនេះខ្ញុំច្រឡំថា800ម៉ែត្រអធិស្ឋានហ្នឹងហើយទទឹងកលែងខ្លះមានប្រវែងទទឹងពី300ម៉ែត្រកលែងខ្លះទទឹង150ម៉ែត្រហើយកម្ពស់ជាង4ម៉ែត្រចឹងក្រុមអ្នកស្រាវជ្រាវសន្និដ្ឋានថាប្រភពទឹកហូរចូលព្រែកនេះអាចមាន2ទី1ប្រភពទឹកពីភ្នំកលៀនស្ថិតនៅខាងជើងវាលរៀបអង្គររួចហូរចូលព្រែកជីកនេះហើយទី2ប្រហែលទឹកឡើងមកពីទន្លេសាបច្រាលចូលទៅក្នុងព្រែកអញ្ចឹងអញ្ញាធមលោកបញ្ជាក់ថាយើងមិនដឹងថាព្រែកជីកដ៏ធំនេះកសាងនៅសម័យណានោះទេក៏ប៉ុន្តែគេសន្និដ្ឋានថាអាចកើតមុនរាជព្រះបាទជ័យវរ្ម័នទី7ហើយក៏ប្រហែលអាចជាមុនយូរមុននោះយូរផងដែរហើយក្រោយមកប្រហែលជាប្រេជីកនេះមានការរអរអួលដំណើរការរអរអួលនឹងខូចដានលើអិនលើអិនលើទៅក្នុងរាជប្របាទជ័យវរ្ម័នទី7បានធ្វើផ្លូវមានទាំងស្ពានមួយចំនួនដែលសពថ្ងៃនេះคล้ายមកជាផ្លូវជាតិលេខ6កាត់ប្រេជីកឲ្យដាច់ជា2ផ្នែកនៅត្រង់ចំណុចថ្នល់ចែកភូមិថ្នល់ចែកឃុំដំដែកស្រុកសុទ្ធនិគម
អ្នករស់នៅតាមទំនប់ព្រែកជីកមួយចំនួននៅចាំតតគ្នាថាព្រែកស្រមោចឬផ្លូវសំពៅនេះជាផ្លូវទឹកបុរាណមួយដែលមានសំពៅចរាចរចុះឡើងចន្លោះពីទន្លេសាបទៅដល់ភ្នំកលែននិងជាផ្លូវដឹកជញ្ជូនថ្មទៅសាងសង់ប្រាសាទនៅអង្គរវត្តហើយនៅក្នុងឆ្នាំ2024នេះក្រុមអ្នកស្រាវជ្រាវបានបន្តធ្វើកំណាយនៅទីតាំងភូមិថ្មីឃុំកំពង់ឃ្លាំងស្រុកសូត្រនិគមក្នុងបំណងស្វែងយល់ពីប្រេតសម្ោចនិងស្វែងយល់ពីការតាំងទីរបស់ប្រជាជននិងពេលវេលាដែលពួកគេរស់នៅទីនេះហើយក្នុងពេលធ្វើកំណាយនេះគឺរកឃើញកុលភិតខ្លះខ្លះដូចជាកុលភិតផុយកុលភិតមានសត្វរលោងដែលមានអាយុកាលហ្នឹងមុនសម័យអង្គរផងទៀតចាផងដែរហ្នឹងហើយបាទអញ្ចឹងយើងសរុបមកប្រព័ន្ធទ្រាសាស្ត្ររបស់យើងគឺមានតាំងពីដូនពីតាបពកបរោះខ្មែរយើងមុនប្របាទជ័យរ៉ូម៉ាន់ទី7ទៅទៀតបាទអញ្ចឹងក៏សូមអរគុណទៅដល់បងបងបាទខាងបុរាណវិទូដែលបានខុសខាត់ខំខ្នះខ្នែងក្នុងការស្វែងរកក៏ដូចជាកំណាយបាទរោគនៅផុសតាងបច្ចៈជាអំណះអំណាងបន្តទៅទៀតបាទដើម្បីឲ្យបងប្អូនប្រជាជនរបស់យើងបានដឹងអំពីសាវតារបស់ខ្មែរយើងៀបជូនថាសល់តែ3សប្តាហ៍ទៀតទេរដ្ឋបាលសារពើពុននឹងចាប់ផ្ដើមប្រមូលពុនលើមធ្យោបាយដឹកជញ្ជូនបាទអញ្ចឹងចាប់ពីថ្ងៃទី1ខែមិថុនាដល់ថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2024ខាងមុខនេះពលគឺនៅសល់ប្រមាណជា3សប្តាហ៍ទៀតតែប៉ុណ្ណោះរដ្ឋបាលសារពើពន្ធនឹងចាប់ផ្ដើមប្រមូលពន្ធលើមធ្យោបាយដឹកជញ្ជូនសម្រាប់ឆ្នាំ2024នេះបើយោងតាមប្រតិបត្តិព័ត៌មានប្រចាំសប្តាហ៍របស់អគ្គនាយកដ្ឋានពន្ធដាពន្ធលើមធ្យោបាយដឹកជញ្ជូនជាប្រភេទពន្ធប្រចាំឆ្នាំដែលត្រូវអនុវត្តចំពោះមធ្យោបាយដឹកជញ្ជូននៅក្នុងព្រះរាជាណាចក្រកម្ពុជាទាំងផ្លូវគោកផ្លូវទឹកដូចជាបាទនៅផ្លូវទឹកណាមានកប៉ាល់សឡុងទូកកណូតអបွားជាដើមហើយផ្លូវគោកយើងមានឡានមានក្បាលរថយន្តសណ្ដោងអាហ្នឹងគេកង់ទៅនៅណាបាទហើយរ៉ឺម៉កសណ្ដោងនឹងមានតូចក្រយានយន្តបាទត្រីចក្រយានយន្តត្រាក់ទ័រនិងគ្រឿងយន្តប្រហាក់ប្រហែលជាដើមអញ្ចឹងដើម្បីអាចដឹងអំពីប្រាក់ពុនត្រូវបងតាមប្រព័ន្ធមធ្យោបាយដឹកជញ្ជូននីមួយនីមួយលោកលោកស្រីនិងនាងកញ្ញាបងប្អូនបាទអាចទាញយកកម្មវិធីទូរស័ព្ទសម្រាប់កណនីពុននៅលើមធ្យោបាយដឹកជញ្ជូន GDT Man of Transportation Tax Calculation ដោយឥតគិតថ្លៃអំពី App Store ណាប្រហែលណាចូលក្នុងទូរស័ព្ទទៅប្រសិនបើបងប្អូនប្រើប្រព័ន្ធ Play Store អីណែ Play Store យើង iOS ហ៎ចា៎បាទ App Store Android ណាស់ហើយអញ្ចឹងបងប្អូនអាចចូលទៅស្រួលថាអូ App ហ្នឹង App Store iOS Play Store Android ស្រួលឥឡូវយើងគ្រាន់តែដាក់អីណែ Scan របស់យើងជួរគាត់អាលេងឡានលេងឡានអញ្ចឹងចា៎មានដាក់ដាក់ផ្លិបចូលទូរស័ព្ទយើងអូបងត្រូវបងប្រមាណឥឡូវនេះបងតាមប្រព័ន្ធអេឡិចត្រូនិកបានទេណាមិនបាច់ចាំទៅបងទៅនៅធនាគារអីណាទៅដល់កន្លែងពន្ធដារអីទេបាទងាយស្រួលចឹងហើយយើងយកលុយឲ្យគេស្រួលបាទលំបាកតែយើងយកលុយឲ្យគេវិញតែយកលុយគេវិញលើកមុនឲ្យតែលឺថាសេវារដ្ឋបាលឬក៏សេវាសាធារណៈណាមួយគឺបងប្អូនគាត់រៀងរួញរៀរួញរៀតែបើធម្មតាដាក់លុយឲ្យភ្លាមៗគាត់អត់ប្រាកដទេមិនដែរ
គាត់ទៅក៏ប្របាក់រឿងហូតឯកសារទៅឆ្វេងទៅស្ដាំទៅមុខទៅក្រោយអាហ្នឹងគាត់វាហត់ណាស់អស់ហើយវាមិនអីប៉ុន្តែអាមិនរត់តាមច្រកចេញចូលតែមួយវាប្របាក់តែឥឡូវនេះអត់ទេស្រួលណាស់ក្រសួងសាធារណការដាក់ឲ្យរៀបចំច្រកចេញចូលតែមួយហើយឥឡូវបងពុនផ្លូវបងពុនអីនេះបងប្អូនបងតាមធនាគារណាក៏បានបើមិនចង់បងធនាគារបងតាម app ទូរស័ព្ទដៃទៅ GDT TouchPayer ហ្នឹងកាបងបានហើយចាហ្នឹងស្រួលមែនតើនេះរូបភាពឈៀកតែចាទួតពិនិត្យបច្ចេកទេសយានយន្តឈៀកនេះក៏អញ្ចឹងណាបងប្អូនពិនិត្យមើលផងបើសិនជាហួសសពលភាពឈៀកយានយន្តយើងកុំភ្លេចទៅឈៀកឡើងទួតពិនិត្យបច្ចេកទេសយានយន្តយើងបន្តទៀតពីព្រោះកាលណាតែផត់គឺបងប្អូនត្រូវតែអស់មួយថ្ងៃ500រៀលដូចគ្នាប៉ុន្តែបើសិនជាផត់នៅក្នុងកំឡុង30ថ្ងៃអត់អស់លុយទេប៉ុន្តែបើផត់ពី30ថ្ងៃហ្នឹងទៅគឺបងប្អូនចាប់ដើមគិតមួយថ្ងៃ500ហើយចាអញ្ចឹងទូបីផត់ក៏គេទុកពេលឲ្យ30ថ្ងៃដែរពីថ្ងៃផត់កំណត់ហ្នឹងមកអញ្ចឹងកុំភ្លេចរស់រន់ទៅចាឈៀកទៅអីពីព្រោះអ្នកខ្លះក៏ភ្លេចឈៀងចាលើសមួយឆ្នាំអីហ្នឹងគុណលុយហ្នឹងសិតតែត្រូវហើយមួយថ្ងៃ500រៀលចាអរគុណ